បាទសូមស្វាគមន៍ប្រិមិត្តអរគ្នាមកកាន់ Channel Comedy Freedom របស់ខ្ញុំបាទថ្ងៃនេះនៅពេលមកជួបគ្នាសាជាថ្មីទៀតហើយខ្ញុំបាទនឹងធ្វើការលើកយកនៅអត្ថបទព័ត៌មានថ្មីមួយមកអានចែកជូនបងប្អូនប្រិមិត្តអរគ្នាបានស្ដាប់និងទស្សនាផងដែរដែលព័ត៌មាននេះគឺជាការដកស្រង់អត្ថបទនៅក្នុងស្រុកដែលមានចំណងជើងថាគួរឲ្យគួររូបណាស់តារាចម្រៀងពេជ្រសុភាបានយកល្ខោនខោលខ្មែរទៅសម្ដែងនៅលើឆាកតន្ត្រីដើម្បីបង្ហាញប្រាប់ពិភពលោកថាល្ខោនខោលជារបស់ដូនតាខ្មែរបាទតតជាមួយនឹងតារាចម្រៀងបាទពេជ្រសុភាបាទដែលជាតារាចម្រៀងស្រីដែលមានភាពល្បីល្បាញសម្លេងពីរោះបាទអាចបកស្រាយចម្រៀងបានទាំងបទមនោសញ្ចេតនានិងបទកន្ត្រាក់អារម្មណ៍ផងដែរពេលនេះគាត់បានយកល្ខោនខោលទៅសម្ដែងនៅលើឆាកតន្ត្រីដើម្បីបង្ហាញឲ្យពិភពលោកបានស្គាល់ថាល្ខោនខោលគឺជារបស់ដូនតាខ្មែរបាទតទៅព័ត៌មាននេះផងដែរបាទទីមុននឹងឈានទៅដល់នៃព័ត៌មានទាំងស្រុងសូមពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលជា Fan ឬក៏ជាអ្នកគាំទ្ររបស់បាទពេជ្រសុភាសូមជួយធ្វើការជួយ Share ម្នាក់មួយSubscribe ព្រឺពេជ្រជាវនិងគ្រូកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗប្រចាំថ្ងៃផងដែរសូមតាមដានជាមួយខ្ញុំបាទដូចតទៅនេះមានការភ្ញាក់ផ្អើលមួយនៅលើបណ្ដាសង្គមដោយសារតែការពីយប់ថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019កំពូលតារាចម្រៀងស្រីក្នុងព្រឹត្តិការណ៍រស្មីហងមាសគឺអ្នកនាងពេជ្រសុភាបានបង្ហោះសាររៀបរាប់ពីអារម្មណ៍ឈឺចាប់និងសោកស្ដាយចំនួនប្រជាជនខ្មែរនៅលើបណ្ដាសង្គមថាស្រុកខ្ញុំគេអត់រវល់នឹងរឿងនេះទេមានអារម្មណ៍ថាឈឺទៅនៅជាមួយនឹងគេចោះគេមិនស្រឡាញ់អ្នកទេសំទោសដល់ខ្ញុំនិយាយពាក្យនេះគូបញ្ជាក់ផងដែរថាបើទៅបីជាមានការបង្ហោះយ៉ាងណាក៏ដោយមើលទៅកូនខ្មែរមិនសូវមានការចាប់អារម្មណ៍ទេមិនត្រឹមតែបង្ហោះសារបង្ហាញពីអារម្មណ៍ឈឺចាប់និងដាស់តឿនដល់កូនខ្មែរអ្នកនាងពេជ្រសុភាក៏បាននាំយកល្ខោនខោលទៅសម្ដែងនៅលើឆាកប្រគំតន្ត្រីដ៏ធំមួយដើម្បីផ្សព្វផ្សាយនិងរំលឹកទៅដល់ប្រជាជនខ្មែរទាំងអស់ថាល្ខោនខោលជារបស់ខ្មែរអ្នកណាក៏ដោយតម្លៃទេសំទោសគ្មានអ្នកណាឲ្យតម្លៃទេហើយវាចិត្តបាត់បង់ទៅហើយសូមកូនខ្មែរទាំងអស់ជួយថែរក្សាវាផងកុំឲ្យបាត់បង់ទៅសោកស្ដាយក្រោយព្រោះវាជារបស់ខ្មែរតាំងពីយូរលង់ណាស់មកហើយដល់ពេលដូនតាបានបន្សល់ទុកឲ្យកូនចៅខ្មែរចំនួនក្រោយគូបញ្ជាក់ផងដែរថាមួយរយៈពេលថ្មីៗនេះប្រទេសថៃបានកំពុងធ្វើសកម្មភាពសាងសង់រូបសម្លាក់ល្ខោនខុនថៃដ៏ធំមួយរបស់ខ្លួននិងថែមទាំងបង្កើតព្រឹត្តិការណ៍វប្បធម៌ដ៏ធំមួយដោយចង់បង្ហាញពីអរិយធម៌វប្បធម៌ខ្លួនទៅកាន់ឆាកអន្តរជាតិដើម្បីចងក្រងឲ្យខ្លួនក្លាយទៅជាម្ចាស់អរិយធម៌វប្បធម៌អាស៊ីអាគ្នេយ៍ក្នុងពេលដ៏ខ្លីខាងមុខបាទតកតងជាមួយនឹងនេះគឺជាការបាទលើកឡើងនឹងការសម្ដែងរបស់បាទអ្នកនាងពេជ្រសុភាផងដែរដែលគាត់បានធ្វើការបង្ហោះសារនៅក្នុងបណ្ដាញសង្គម Facebook និង YouTube ផងដែរបាទជាចុងបញ្ចប់នៃព័ត៌មានគឺសូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានជាមួយនឹងព័ត៌មាន Channel របស់ខ្ញុំសូមអរគុណសូមជម្រាប